សួស្តីបងប្អូនខ្ញុំគឺស្មៅប្រម៉ោយដំរីមើលម៉ូតសក់ខ្ញុំលយអត់បើអ្នកកំពុងក្អកខុងខុងហឺតឈឹកឬរលាកបំពង់កដោយសារស្រែកជំទាច្រៀងក្រអូខេខ្លាំងពេកទុកចិត្តលើខ្ញុំចុះ ខ្ញុំជួយបញ្ចុះកម្ដៅនិងព្យាបាលដំបៅមាត់អ្នកដែលពូកែនិយាយដើមគេឲ្យឆាប់ជាដើម្បីបានញ៉ាំបុកល្ហុងហឺហឺបន្តទៀត គ្រាន់តែដកខ្ញុំទាំងរឹសទៅ5ថ្ងៃឲ្យស្ងួតរួចដាំទឹកផឹកទៅអូយនិយាយខ្លួនឯងព្រឺសម្បុកខ្លួនឯងមិនទេតែធានាថាសុខភាពល្អកប់ហ្មង អូយកុំចេះតែអេះផ្ដេសផ្ដាស់ប្រយ័ត្នរលាកស្បែកអស់ឥឡូវហើយទុកឲ្យជើងឯងកម្ចាត់រមាស់នេះជួយម្ដងមើលឃើញរាង slim អញ្ចឹងក៏មើលងាយណា ខ្ញុំនេះតិចដល់បេះដូងផ្អែមដូចទឹកឃ្មុំខែចែកជួយបន្សាបជាតិពុលអាឡែកស៊ីរមាស់អីហ្នឹងគឺថាវាយកតិចមកអេហ្មងចា វិធីប្រើស្រួលដូចបកចេកបុកខ្ញុំឲ្យម៉ត់បុកឲ្យខ្លាំងខ្លាំងបុកតតែចេញទឹកបិទកន្លែងរមាស់ទៅជាបាត់ឆឹងបើខ្ជិលពេកយកទៅដាំទឹកងូតក៏បានដែរ តែចាំណាកុំប្រើច្រើនពេកប្រយ័ត្នស្បែកស្អាតហួសមៀតបើប្រើទៅត្រូវបាត់រមាស់ហើយកុំភ្លេចទិញកាហ្វេផ្ញើខ្ញុំមួយកែវផងណាសំណាប់ចិត្តចំពោះបងបងចង់ធ្វើវីដេអូ promote ផលិតផលផ្សព្វផ្សាយសេវាកម្មផ្សេងៗឬចង់ដាក់ sponsor លើវីដេអូអាចតាក់ទងមកខ្ញុំបានណាសូមអរគុណ។